ឡូវគេមានអាយុជួយមានទៀតនៅគ្នាខ្ញុំមកគ្រាន់តែឃើញ Luna Prime ចេញមកនុយថ្មីភ្លាមមកបាក់ហត់ទៅរត់ទិញ ingredient ធ្វើខ្លួនឯងទេនៅគ្នាងាយស្រួលហើយបានញ៉ាំលឿនទៀតចុះកុំភ្លេចមើលវីដេអូនៅដល់ចប់ហើយនៅក្នុងចុងវីដេអូនេះគឺមាន promotion ជូនអ្នកទាំងអស់គ្នាឥឡូវយើងមកស្គាល់អំពី cracking chocolate latte ម្ដងអ្នកទាំងអស់គ្នាអញ្ចឹងមនុយនេះគឺខ្ញុំចូលចិត្តខ្លាំងមែនទេព្រោះដោយសារតែខ្ញុំចូលចិត្តកាហ្វេស្រាប់ហើយវាមានសូកូឡានៅក្នុងនឹងស្រាប់ដែរអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងអានឹងយើងធំក្លិនឈ្ងុយកាហ្វេលាយជាមួយនឹងช็อกโกแลตរសជាតិឆ្ងាញ់ខ្លាំងមែនទែនរីកមិនអ្នកគាត់ចូលចិត្តញ៉ាំរបៀបកាហ្វេអញ្ចឹងចូលដល់មនុយមួយទៀតនេះគឺហៅថា King Dietary Matcha អានេះសម្រាប់អ្នកដែលគាត់ចូលចិត្ត Matcha អ្នកទាំងអស់គ្នាបាសខ្លាំងមែនទែនតែម្ដងហើយមានក្លិនឈ្ងុយ Matcha លាយជាមួយនឹងកាហ្វេតិចៗលាយជាមួយនឹងช็อกโกแลตបាសខ្លាំងណាស់អ្នកទាំងអស់គ្នាញ៉ៃមែនអញ្ចឹងមនុយទាំងពីរនេះគឺគាត់បានចេញលក់នៅក្នុង Luna Prime ហីចាំមកមកដែលគាត់ចាប់អារម្មណ៍ឬមួយអ្នកដែលគាត់កំពុងតែស្វែងរកប្រភេទ drink ដែលកំពុងតែ viral ក្នុង TikTok នេះតម្លៃធូរថ្លៃមែនទែនសម្រាប់រសជាតិវិញអ្នកដែលគាត់ចូលចិត្តកាហ្វេនិងចូលចិត្ត Matcha ខ្ញុំហ៊ានអ្នកគ្នាបានសាកម្ដងដឹងតែជាប់ចិត្តហ្មងជាពិសេសช็อกโกแลตហ្នឹងគឺយើងអាចញ៉ាំបានជាលក្ខណៈ topping ទៀតបើ take away ក៏កាន់តែអែមដែរជាពិសេសគេមាន promotion discount 20% ចាប់ថ្ងៃទី4ដល់ថ្ងៃទី20បងប្អូននៅសាខាតូកូក៏មាននៅរ៉ូដំក៏មានដែរ